ជំរាបសួរក៏សួស្តីបងប្អូនទាំងអស់គ្នាត្រឡប់មកជួបគ្នាម្ដងទៀតជាមួយនឹងវីដេអូថ្មីរបស់ខ្ញុំតែម្ដងណាចា៎សម្រាប់ថ្ងៃនេះដែរគឺនាំមកជូនជាមួយនឹងវីដេអូដែលប្រាប់អំពី promotion ថ្មីរបស់ OPPO តែម្ដងចា៎គឺជាមួយនឹង promotion ចុងឆ្នាំពី OPPO អញ្ចឹងសម្រាប់ promotion នេះផងដែរគឺយើងអនុវត្តចាប់ពីថ្ងៃទី8 ខែធ្នូនេះចារហូតដល់ថ្ងៃទី2មករាឆ្នាំ2022តផងដែរចាសម្រាប់ promotion នេះគឺយើងប្រព្រឹត្តទៅរយៈពេលយូរមែនតើឡើងចិត្តមួយខែអញ្ចឹងសម្រាប់ promotion នេះគឺយើងអនុវត្តទៅលើ smartphone OPPO 2 model សំខាន់តែម្ដងណាចាទី1គឺយើងអនុវត្តទៅលើ OPPO A55 របស់យើងគឺជា hero product ទៅតែចេញថ្មីតែម្ដងចាសម្រាប់ OPPO A55 បងប្អូនធ្វើការទិញចាប់ពីថ្ងៃទី8ខែធ្នូរហូតដល់ថ្ងៃទី2ខែមករាឆ្នាំ2022នេះគឺបងប្អូននឹងទទួលបានជាមួយនឹងកាដូ3មុខបន្ថែមពីលើតែម្ដងណាចា៎ទី1គឺជាមួយនឹងកាតា speaker ដ៏ស្រស់ស្អាតមួយដែលមានតម្លៃ$29ទី2ជាមួយនឹងការបន្ថែមជូនជាមួយនឹង speaker ដ៏ស្រស់ស្អាតមួយដែលមានតម្លៃ$29ដូចគ្នាហើយនឹងទី3គឺមានការ free ជូនជាមួយនឹង SIM smart លេខធម្មតាដែលមានភ្ជាប់គម្រោង smart ធំហ្មង12សប្តាហ៍ free ជូនបងប្អូនមួយផងដែរណាចា៎អញ្ចឹងសម្រាប់កាដូនេះគឺពិសេសតែម្ដងសម្រាប់ promotion ចុងឆ្នាំពី OPPO របស់យើងហើយសម្រាប់ promotion ទី2គឺយើងអនុវត្តទៅលើចា៎ model OPPO RENO6 5G វាក៏ជា hero product របស់ OPPO ផងដែរណាចា៎អញ្ចឹងសម្រាប់ OPPO RENO6 5G របស់យើងក៏ធ្វើការថែមជាមួយនឹងកាដូ3មុខផងដែរដែលទី1យើងធ្វើការបន្ថែមជូនជាមួយនឹងកាតា speaker ដ៏ស្រស់ស្អាតមួយដែលមានតម្លៃ$29ដូចគ្នានិងទី2ថែមជូនជាមួយនឹង speaker Bluetooth ដ៏ស្រស់ស្អាតមួយដែលមានតម្លៃ$29ដូចគ្នាដែរនិងទី3ធ្វើការបន្ថែមជូនជាមួយនឹង SIM smart លេខធម្មតាដែលមានចប់គម្រោង smart ធំហ្មង12សប្តាហ៍ជូនបងប្អូនហ្វ្រីអូខេអញ្ចឹងសម្រាប់ promotion នេះគឺអនុវត្តចាប់ពីថ្ងៃទី8ខែធ្នូរហូតដល់ថ្ងៃទី2ខែមករាផ្ទាល់ផងដែរអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់ទិញជាមួយនឹង smartphone OPPO យូរហើយតែមិនទាន់បានទិញអាចធ្វើការមករកទិញបានចាប់ពីថ្ងៃនេះតទៅរហូតដល់ថ្ងៃទី2ផងដែរចា៎ដោយសារវាជា promotion មួយដែលពិសេសខ្លាំងតែម្ដងណាជា promotion ចុងឆ្នាំពី OPPO អូខេហើយសម្រាប់បងប្អូនដែលចង់មករកទិញនៅក្នុងហាងផ្ទាល់ចា៎បងប្អូនអាចអញ្ជើញមកកាន់ទីតាំងហាងបានដែលសម្រាប់ទីតាំងហាងរបស់យើងគឺមានទីតាំងនៅក្នុងខេត្តបាត់ដំបងចា៎ដែលមានទីតាំងស្ថិតនៅលើបណ្ដោយផ្លូវជាតិលេខ5ទីតាំងជាប់ជាមួយនឹងហាងនំប៉័ងភ្នំពេញខេត្តបាត់ដំបងដែលហាងរបស់យើងមានឈ្មោះថាហាង Electronic ហើយសម្រាប់បងប្អូនដែលរកទីតាំងហាងអត់ឃើញបងប្អូនអាចធ្វើការ inbox មកកាន់ Facebook របស់ខ្ញុំឬក៏ធ្វើការ call មកកាន់លេខទូរស័ព្ទរបស់ខ្ញុំដែលបានដាក់នៅខាងលើនេះក៏បានដែរចា៎អូខេហើយសម្រាប់បងប្អូនដែលជាអ្នកនៅតាមបណ្ដាខេត្តដែលមានបំណងចង់ទិញជាមួយនឹង smartphone OPPO គ្រប់ស៊េរី model បងប្អូនក៏អាចធ្វើការទិញបានដែរដោយគ្រាន់តែធ្វើការ chat inbox មកកាន់ Facebook តរបស់ខ្ញុំដើម្បីធ្វើការសាកសួរពីព័ត៌មានហើយបើសិនជាបងប្អូនសម្រេចចិត្តទិញគ្រាន់តែធ្វើការវេលុយមកគឺខាងខ្ញុំរៀបចំឲ្យបានជូនបងប្អូនតែម្ដងណាចា៎ចឹងសម្រាប់បងប្អូនអ្នកតាមបណ្ដាខេត្តដែលចង់បានគឺងាយស្រួលមែនតើបើតាក់ទងមកកាន់ Facebook ខ្ញុំអត់កើតទេអាចធ្វើការតាក់ទងតាម Telegram ផ្ទាល់ក៏បានដែរអូខេអរគុណច្រើនហើយបើសិនជាបងប្អូនមានសំណួរអីបន្ថែមបងប្អូនអាចធ្វើការ comment នៅខាងក្រោមវីដេអូនេះបានជួបគ្នាបន្តទៀតនៅក្នុងវីដេអូថ្មីរបស់ខ្ញុំ